ពីបរិស្ថានខេត្តកំពង់ឆ្នាំងគឺបាននឹងកំពុងធ្វើការស៊ើបអង្កេតនិងស្រាវជ្រាវស្វែងរកជនសង្ស័យមួយចំនួនដែលពាក់ព័ន្ធទៅនឹងករណីនៃការកាប់ព្រៃឈើធំធំនៅក្នុងតំបន់ប្រើប្រាស់ច្រើនយ៉ាងដើម្បីកសាងសំណុំរឿងទៅកាន់អัยការអមសាលាដំបងខេត្តកំពង់ឆ្នាំងចាត់ការតាមនីតិវិធីនៅព្រឹកថ្ងៃទី17ខែកក្កដាឆ្នាំ2024នេះលោកមានផល្លាដែលជាប្រធានមន្ទីរបរិស្ថានខេត្តកំពង់ឆ្នាំងលោកបានផ្ដល់ព័ត៌មានមកកាន់ BTV ថាករណីជនសង្ស័យកាប់បំផ្លាញព្រៃធំធំនឹងបានធ្វើរបងហុំព័ទ្ធយកដីនៅក្នុងតំបន់ប្រើប្រាស់ចានយ៉ាងពិសេសនៅតំបន់គេហៅថាក្បែរនឹងភ្នំនាងកងរៃនិងភ្នំទូកមាសដែលគ្រប់គ្រងដោយក្រសួងបរិស្ថាននៅចំណុច55ចំនួន2ហិកតាស្ថិតនៅភូមិចំបក់ខ្ពស់ឃុំស្វាយរំពាស្រុកកំពង់លែងនៃខេត្តកំពង់ឆ្នាំងនោះគឺមន្ទីរជំនាញពាក់ព័ន្ធបាននឹងកំពុងស្រាវជ្រាវរកឈ្មោះជនសង្ស័យដើម្បីស្នើសុំទៅអភិបាលខេត្តកសាងសំណុំរឿងបញ្ជូនទៅអัยការអមសាលាដំបងខេត្តកំពង់ឆ្នាំងមាននីតិវិធីតាមផ្លូវច្បាប់លោកមានផល្លាបានបញ្ជាក់ថាក្រោយពីក្រុមការងារបានចុះទៅពិនិត្យផ្ទាល់ជាមួយនឹងរដ្ឋបាលស្រុកកំពង់លែងនិងតំណាងអัยការអមសាលាដំបងខេត្តបានរកឃើញថាពិតជាមានការកាប់បំផ្លាញព្រៃឈើធំធំចំនួន2ហិកតាហើយក៏មានការធ្វើរបងហុំព័ទ្ធយកដីប្រមាណជា720ហិកតាផ្សេងទៀតនៅក្នុងតំបន់ប្រើប្រាស់ច្រើនយ៉ាងតំបន់ប្រើប្រាស់ច្រើនយ៉ាងនេះគឺនៅក្បែរជាប់នឹងភ្នំនាងកងរៃនិងភ្នំទូកមាសដែលស្ថិតនៅក្នុងស្រុកកំពង់លែងលោកប្រធានមន្ទីរបរិស្ថានខេត្តកំពង់ឆ្នាំងបានបញ្ជាក់ថាជនសង្ស័យដែលកាប់បំផ្លាញព្រៃឈើហើយធ្វើរបងហុំព័ទ្ធយកដីចំណុច55នេះដោយមិនមានការស្នើសុំមកកាន់មន្ទីរទេបាទមន្ទីរក៏មិនបានអនុញ្ញាតដែរអញ្ចឹងហើយបានចោះទៅពិនិត្យជាក់ស្ដែងមានន័យថាជនសង្ស័យគឺបានលួចកាប់ទន្ទ្រានយកព្រៃឈើយកដីរដ្ឋដោយមិនមានការខ្លាចរអាអំពីផ្លូវច្បាប់នោះទេដែលត្រង់ចំណុចនេះជំនាញពាក់ព័ន្ធនឹងចាត់វិធានការផ្លូវច្បាប់ជាដាច់ខាតចំពោះអ្នកដែលល្មើសទៅនឹងការកាប់បំផ្លាញការកាប់ទន្ទ្រានព្រៃឈើហើយហ៊ានធ្វើរបងហុំព័ទ្ធទៅទៀតសូមស្ដាប់ការបញ្ជាក់ពីលោកមានផល្លាប្រធានមន្ទីរបរិស្ថានខេត្តកំពង់ឆ្នាំងគាត់មានករណីមួយដែលចាត់ទុកថាគាត់មានកំហុសនៅត្រង់ថាគាត់អត់បានសុំការអនុញ្ញាតច្បាប់បាទបាទអត់បានសុំការអនុញ្ញាតឬក៏អត់តន់មានការជំនាញពីក្រសួងបរិស្ថានបាទមានន័យថាដីតំបន់នេះស្ថិតក្នុងតំបន់សហគមន៍បាទបងមុនចូលទៅប្រើប្រាស់ឬក៏មុនស្នើសុំចុះបញ្ជីដីត្រូវតែមានខិត្តបញ្ជាក់ពីក្រសួងបរិស្ថានចឹងអត់ឯកភាពពីសូមអត់តាមទៅទៅគាត់ធ្វើបានបាទអញ្ចឹងគាត់អត់ធ្វើបានធ្វើពីការនេះផងគាត់អត់តមានបានសំច្បាប់ពីសូមបាឋានផងគាត់បានទៅធ្វើមុនបាទអញ្ចឹងអាចថាជាកំហុសរបស់គាត់មួយយើងទីមួយធ្វើបែបថាជំនាញជំនាញដល់បាក់ខែដើម្បីលើកវិនិច្ឆ័យសម្រាប់បាទយើងរកអត្តសញ្ញាណគាត់សិនបើយើងអត់ស្គាល់អត្តសញ្ញាណគាត់បាទបាទឃើញយើងនឹងអញ្ជើញគាត់មកសួរនាំបាទគាត់ធ្វើបន្តតិធីបាទជួយទៅរាជញាបាទក្រុមការងារចម្រោះគឺបានចោះទៅពិនិត្យជាក់ស្ដែងអំពីទីតាំងដែលកាប់បំផ្លាញព្រៃឈើនៅចំណុច55ចំនួន2ហិកតាហើយនៅថ្ងៃទី9ខែកក្កដាកន្លងទៅនេះលោកយូសុគន្ធជាប្រធានគ្រប់គ្រងតំបន់ប្រើប្រាស់ចានយ៉ាងនៅភ្នំនាងកងរៃនិងភ្នំទូកមាសក្នុងស្រុកកំពង់លែងលោកក៏បានដឹងដែរថាពាក់ព័ន្ធទៅនឹងកន្លែងកាប់ព្រៃឈើចំណុច55
នៅភូមិចំបក់ខ្ពស់ឃុំស្វាយរំពៀស្រុកកំពង់លែងនេះគឺខាងអ្នកកាប់នោះគឺបានកាប់តាមអនុក្រឹត្យលេខ245ដែលប្រជាពលរដ្ឋបានទទួលពីរដ្ឋាភិបាលក្នុងការកាត់ឈើបាទប៉ុន្តែយោងតាមខ្លឹមសារនៃអនុក្រឹត្យលេខ245អនក្របកចុះថ្ងៃទី31ខែវិច្ឆិកាឆ្នាំ2022ដែលចុះហត្ថលេខាគឺត្រូវបានកំណត់ជាតំបន់សហគមន៍នៃតំបន់ការពារធនធានធម្មជាតិលើផ្ទៃដីទំហំសរុបប្រមាណជាជាង90,000ហិកតាដើម្បីពិនិត្យលទ្ធភាពចេញបានសម្រាប់សម្គាល់កម្មសិទ្ធិស្របតាមច្បាប់ស្ដីពីតំបន់ការពារធម្មជាតិច្បាប់ភូមិបាលនិងលិខិតបទដ្ឋានជាធរមានហើយតំបន់សហគមន៍នេះត្រូវរៀបចំនិងគ្រប់គ្រងដោយក្រសួងបរិស្ថានដោយសហការជាមួយក្រសួងស្ថាប័ននានានិងរដ្ឋបាលខេត្តដែលមានផ្ទៃដីពាក់ព័ន្ធដោយត្រូវអនុលោមតាមច្បាប់ស្ដីពីតំបន់ការពារធម្មជាតិនិងច្បាប់ភូមិបាលនិងបទបញ្ញត្តិលិខិតបទដ្ឋានគតិយុត្តជាធរមានដីព្រៃឈើនៅក្នុងចំណុច55នេះស្ថិតនៅក្នុងភូមិចំបក់ខ្ពស់ឃុំស្វាយរំពៀស្រុកកំពង់លែងត្រូវបានជន់សង្ស័យកាប់បំផ្លាញអស់ប្រមាណជា2ហិកតាហើយការពីពេលថ្មីៗនេះក្នុងនាមក្នុងនោះមានដើមធ្នង់និងដើមឈើជាច្រើនប្រភេទទៀតដែលត្រូវបានកាប់ហើយត្រូវបានហុំព័ទ្ធធ្វើរបងហុំព័ទ្ធនឹងប្រមាណជា20ហិកតាផ្សេងទៀតបើតាមការបញ្ជាក់មកគឺអាជ្ញាធរបាននឹងកំពុងចេញវិធានការទប់ស្កាត់ហើយជំនាញបរិស្ថានក៏បាននឹងកំពុងអនុវត្តស្វែងរកនៅជនសង្ស័យដើម្បីកំណត់អត្តសញ្ញាណហើយនឹងកសាងសំណុំរឿងបញ្ជូនទៅតុលាការនេះគឺជាការទប់ស្កាត់នៅបទល្មើសមួយដែលពាក់ព័ន្ធទៅនឹងការកាប់ទន្ទ្រានដីព្រៃរបស់រដ្ឋដើម្បីមានវិធានការផ្លូវច្បាប់